គេមែនទេមើលមាសមេមុខស្រពូនណាំងនឹកគេមែនទេតើអូនអើយជួយអ្វីបងខ្លាំងអូនស្រឡាញ់បងអូនទទួលឲ្យតែបងប្រាប់អូនច្បាំងឆ្លៀតពេលខ្លាំងណាត់ជួបគេក៏អូនមិនថាកាលបងស្នេហ៍គេតែងតែឲ្យបងឈឺចាប់បងតែងខ្សឹបប្រាប់ថាគេនោះមិនស្មោះស្នេហ៍ហាបងមកស្រឡាញ់អូនទទួលហើយភ្ជាប់ដោយពាក្យសន្យាតែធៀបពិតចិត្តរៀមរានៅកាលលាក់បាំងនឹងថាបងចិត្តនៅតែស្រឡាញ់គេនឹងថាបងកំពុងតែនឹកគេខ្លាំងបងស្នេហ៍អូនគ្រាន់តែជាអារម្មណ៍ស្នេហ៍ដែលជ្រើមួយវឹងគឺអូនមើលដឹងបងនៅស្ដាយក្រៅចិត្តទៅព្រួងឯលើមានអូននៅចិត្តអូនស្ទើរឈួតចិត្តព្រួងតែទ្រាំស្រឡាញ់ត្រើនត្រើយតែបើពេលមួយទ្រាំលែងបានគឺពេលអូនចិត្តស្លាប់ហើយបងនឹងយល់ពេលចុងក្រោយអូនមនុស្សបែបណាបងនៅស្ដាយក្រោយ